សូមជួយលើកនូវលេញចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទេសនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាអ្នករីកាពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាបារម្ភពីការរដ្ឋបတ်សិទ្ធិសេរីភាពបញ្ chainId ಮತ ិនិងការជួបចុំតវ៉ាព្រមទាំងស្នើឲ្យរដ្ឋាភិបាលធ្វើវិសោធនកម្មច្បាប់សំខាន់សំខាន់ពាក់ព័ន្ធទៅនឹងសិទ្ធិសេរីភាពនេះដែលរួមមានក្រុមប្រ მო ទ័ន ច្បាប់ស្ដីពីសមាគមនឹងអង្គការមិនមែនរដ្ឋាភិបាលនិងសេចក្តីព្រៀងច្បាប់ថ្មីស្ដីពីសណ្ដាប់ធ្នាប់សាធារណៈជាដើមសេចក្តីប្រកាសព័ត៌មានរបស់គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាកាលពីថ្ងៃទី25ខែសីហាម្សិលមិញបានដឹងថាអ្នកស្រីរ៉ូណាសមីតបានជួបប្រជុំតាមប្រព័ន្ធវីដេអូជាមួយប្រធានគណៈកម្មាធិការនេះគឺលោកកៅរ៉េមីអ្នករាយការណ៍ពិសេសរូបនេះ បានលើកឡើងនៅអនុសាសន៍នៅក្នុងការតុបស្កាត់ព័ត៌មានមិនពិតនិងคล้ายคลายពាក់ព័ន្ធទៅនឹងជំងឺ COVID-19 ការរៀបចំវិសោធនកម្មឬកែប្រែច្បាប់មួយចំនួនដោយមានការចូលរួមពីភាគីពិភាកីពាក់ព័ន្ធនិងស្របតាមគោលការណ៍សិទ្ធិមនុស្សអន្តរជាតិ ច្បាប់ទាំងនោះរួមមានក្រមព្រហ្មទណ្ឌច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលសិក្ដីព្រៀងច្បាប់ស្ដីពីសណ្ដាប់ធ្នាប់សាធារណៈនិងសិក្ដីព្រៀងច្បាប់ស្ដីពីការបង្កើតស្ថាប័នសិទ្ធិមនុស្សជាតិជាដើមជាមួយគ្នានេះអ្នកស្រីបារំងពីការរដ្ឋបတ်សិទ្ធិស្រីភាពបញ្ចេញមតិនិងការជួបជុំតវ៉ានិងការកាន់ឡើងនៃការខំខ្លួនមណ្ដងអសន្ននិងភាពចងៀតណែននៅក្នុងពុនទនីគាស្របពេលមានការរីករាលដាលនៃជំងឺកូវីដ -19 តែយ៉ាងណាអ្នកស្រីថាមិនគាំទ្រចំពោះការជួបជុំបัญជិមទេដែលបំពេញច្បាប់បំពេញសិទ្ធិសេរីភាពអ្នកដទៃបង្កឲ្យមានការរើសអើងពូជសាសន៍អំពើហិង្សាក្នុងភូមិចលាចលប៉ះពាល់ដល់សន្តិភាពសាធារណៈនិងសន្តិសុខសង្គមនោះទេឆ្លើយតបទៅនឹងបញ្ហានេះដំណាងរដ្ឋាភិបាលបញ្ជាក់ថានឹងពិចារណាលືអ្វីដែលអ្នកស្រីបានលើកឡើងនេះនិងបន្តកិច្ចសហប្រតិបត្តិការជាមួយគ្នាទៀតដើម្បីធ្វើឲ្យស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាកាន់តែល្អប្រសើរឡើង កិច្ចប្រជុំរវាងអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិជាមួយប្រធានគណៈកម្មាធិការសិទ្ធិមនុស្សនៅពេលនេះជាការពិនិត្យមើលស្ថានភាពសិទ្ធិមនុស្សក្នុងចំណុចប្រព័ន្ធមួយចំនួននៅមុនពេលអ្នកស្រីរ៉ូណាស្មីតឡើងថ្លែងការពីរបាយការណ៍សិទ្ធិមនុស្សនៅកម្ពុជារបស់អ្នកស្រីនៅអក្រង្គរឹក្សាសិទ្ធិមនុស្សអន្តរជាតិនៅខែតុលាខាងមុខ ជាលោរនាងជាទីមេត្រីតកតងទៅនឹងស្ថានភាពសិទ្ធិមនុស្សនៅដែរមន្ត្រីសង្គមស៊ីវិលជលជួបឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជាបង្ហាញកង្វល់ជុំវិញការវិវត្តថ្មីៗនៃស្ថានភាពសិទ្ធិមនុស្សសិទ្ធិនយោបាយនិងការចាប់ខ្លួនលោករងឈុនកាលពីថ្ងៃទី25ខែសីហាម្សិលមិញនេះនយោបាយប្រតបត្តិនៃ mechanism ម្ដុំសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថា Central លុកមឿនដុល្លារមានប្រសាសន៍ថាក្រៅពីគង្វាលដែលបានលើកឡើងទាំងនោះសង្គមស៊ីវិលក៏សម្ដែងការប្រួយបារម្ភអំពីការប្រោចប្រាសកម្លាំងសន្តិសុខប្រជាការពីដែលមិនមែនជានគរបាលយុតិធធម៌ដែលសុទ្ធតែជាកម្លាំងបរោះទៅបង្ក្រាបដោយហិង្សានិងប៉ះពាល់កេខមាសអ្នកទីមទីដោះលៃលោករងឆុនដែលភាកចរានជាស្រ្តីនិងយុវតី លោកថាប្រទេសអូស្ត្រាលីក្នុងនាមជាហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីក៏មានក្តីកង្វល់ដូចគ្នាទៅនឹងសង្គមស៊ីវិលដែរនឹងគាំទ្ររាល់ការលើកកម្ពស់នឹងការងារការពៀសសិទ្ធិមនុស្សហើយតាមទូតក៏គាត់បាន share នៅ website លោកអន្តធ្វើ explanation ដែរណាគាត់បញ្ជាក់ថាអូស្ត្រាលីហ្នឹងក៏គឺមិនពង្រីកតោទេពាក់ព័ន្ធនឹងរឿងសិទ្ធិមនុស្សពាក់ព័ន្ធឯងបណ្ដៃគេព្យាយាមទៅជជែកជាមួយខាងរដ្ឋបាលក្នុងន័យហាក់ទៅជជែកក្នុងន័យស្ថាបនិកជជែកជាមួយគ្នាអញ្ចឹងណាបាទ អ -uh ្វីដែលសង្គមសិវលបង្ហាញការព្រួយបារម្ភហ្នឹងវាធ្លាប់បានលើទៅខាងរដ្ឋាភិបាលដែរមានន័យថាអ្វីដែលយើងលើហ្នឹងក៏ជាការព្រួយបារម្ភរបស់សង្គមសិវលហ្នឹងក៏ជាការព្រួយបារម្ភរបស់ខាងអូសូលីហើយគេក៏បានសម្ដែងការព្រួយបារម្ភរបស់គេហ្នឹងទៅខាងរដ្ឋាភិបាលចក្រស្ដានការស្ថានទូតអូសូលីហ្នឹងក៏ធ្លាប់បានជួបជាមួយនឹងអៃដមនេតសិវឺតនិយាយអំពីរឿងកងជាការពៀរបរោះបរោះហ្នឹងទៅបកាត់ទៅលើស្ត្រីដែលជាអ្នក រដ្ឋមន្ត្រីសង្គមស៊ីវិលបានចូលជួបឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជាលោកប៉ាបលូកងរួមមានមន្ត្រីសមាគមការពារសិទ្ធិមនុស្សអាត់ហុកអង្គការខំហ្វ្រែលនិងអង្គការសងត្រាល់លោក10000ដុល្លារបន្តថាសង្គមស៊ីវិលចង់ឲ្យស្ថានភាពសិទ្ធិមនុស្សសិទ្ធិកាងារនិងប្រជាធិបតេយ្យនៅកម្ពុជាវិលតរោកសភាពដើមវិញដើម្បីបញ្ចប់នៅចំនួននយោបាយការចាប់ចងមនុស្សនៅពេលយប់ដែលមានករណីលោករងឈុនជាឧទាហរណ៍ស្រាប់ ចូលរនេនកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីក្រមយុវជនខេត្តថាវរៈនឹងសាច់ញាតិនាំគ្នាចូលសួរសុខទុក្ខលោកហ៊ុនវណ្ណៈអ្នកនាងឈឿនដារាវីនិងសកម្មជនគណៈបកប្រឆាំងម្នាក់ទៀតគឺកញ្ញាសោកានិកានៅក្នុងពន្ធនាគារប្រិសរនៅថ្ងៃទី25ខែសីហាម្សិលមិញក្រមយុវជនប្រាប់ថាអ្នកជាប់ឃុំទាំង3នាក់មានសុខភាពទន់ខ្សោយទឹកមុខស្លេកស្លាំងជាងមុនហើយរងការធ្វើបាបនៅក្នុងពន្ធនាគារ ក្រុមយុវជនខ្មែរថវរៈបានចៃគ្នាចេបីក្រុមដើម្បីចូលសួរសុកទុកលោកហុនវណ្ណៈនៅក្នុងមណ្ឌលកែប្រែម៉ូ1និងមួយក្រុមទៀតចូលសួរសុកទុកអ្នកនាងឈឿនដារាវីនិងកញ្ញាសអកនិកាក្នុងពន្ធនគារកែប្រែម៉ូ2សមាជិកក្រុមខ្មែរថវរៈកញ្ញាសូមេតាបានចូលជួបលោកហុនវណ្ណៈឯដឹងថាលោកហុនវណ្ណៈមានស្មារតីរងមមណដដែលប៉ុន្តែទឹកមុខស្លេកស្លាំងជាងនៅក្រៅឃុំ កញ្ញាបន្តថាការចូលជួបសួរសុខទុក្ខលោកហ៊ុនវណ្ណបានតែមួយភ្លែតទេគឺមិនដល់10នាទីផងក៏ត្រូវឆ្មាំពន្ធនាគារបង្កប់ឲ្យបញ្ឈប់ការសន្ទនាកញ្ញាថាការសន្ទនាគ្នានោះទៀតសោតមានឆ្មាំពន្ធនាគារពីរនាក់ចាំស្ដាប់និងកត់ត្រារាល់ពាក្យសម្ដីដែលធ្វើឲ្យពួកគេតើសតល់ມັນអាចសួរឬចិច្ចជែកគ្នាឲ្យអស់សក្តីនោះឡើយទោះជាយ៉ាងណា លោកខនវណ្ណៈបានផ្ដំផ្ញើឲ្យក្រមយុវជនផ្នែកថៅរៈតស៊ូទៅមុខទៀតដើម្បីធ្វើសកម្មភាពទៀមទាត់យុទ្ធធម៌សង្គមហើយកុំបារម្ភគណៈលោកនៅក្នុងពន្ធនាគារបន្តបដិញ្ញាចិត្តថានឹងតស៊ូរស់នៅដោយមិនតក់ស្លុតនោះឡើយ គាត់នៅតែថាឲ្យពួកញោមទាំងមមបន្តធ្វើការងារបន្តទៀតហើយគាត់ក៏ខំតស៊ូលើបំរើនៅខាងក្នុងដែរគាត់អត់ព្រមចោះចាញ់ហើយគាត់លើកទឹកចិត្តឲ្យពួកញោមខិតខំបន្តធ្វើទៀតគុំតោះ slot គុំភ័យខ្លាចបងហាងចាតែប៉ុណ្្នឹងបងព្រោះចាយើងមិនអាចទៅជែកគ្នាបានព្រោះចំណុចគេនៅពីក្រោយគាត់ទាំងខាងដល់ជាងយើងនិយាយសាច់ការយល់បានណាតញ្ញាសោមេតាបន្តទៀតថាឆ្មាំពុនទនេគាបានបង្កការលំបាកច្រើន ការចូលទៅសួរសកទុកលោកហ៊ុនវណ្ណៈកញ្ញាថាឆ្នាំពុនធនេគាបានដកហូតសិភើធွာនិងសិភើតាក់តងទៅនឹងរឿងសង្គមມັນឲ្យយកចូលទៅក្នុងពុនធនេគាទុកឲ្យលោកហ៊ុនវណ្ណៈអានោះទេចំណាយឯមកហូបអាហារវិញក៏មិនអាចយកពីខាងក្រៅទៅឲ្យអ្នកជាប់ឃុំបានដែរគឺត្រូវទិញមកហូបនៅក្នុងប៉រិវេណពុនធនេគាដែលមានម្លាយថ្លៃទៅអាចផ្ញើចូលឲ្យលោកហ៊ុនវណ្ណៈបាន រីឯខាងប៉ុនធនេគាមក២ឯណោះវិញឆ្មាំប៉ុនធនេគាបានអនុញ្ញាតឲ្យយុវតីចំនួន២អ្នកចូលសួរសកតណែជាប់ខុំបានយូរគឺជាង១ម៉ោងឆ្មាំប៉ុនធនេគាបានអនុញ្ញាតឲ្យកញ្ញាសកនិកាចេញមកជួបជាមួយក្រុមយុវជនឯអ្នកនាងឈឿនដារាវីមិនអនុញ្ញាតទេក្រោមហេតុផលថាកំពុងស្ថិតនៅក្នុងស្ថានភាពចតលិស័កចំនួន14ថ្ងៃតែយ៉ាងណាសមាជិកក្រុមយុវជនខ្មែរថាវរៈម្នាក់ទៀត កញ្ញាងល់ហេនប្រាប់ថាអ្នកនាងឈឿនដារាវីនិងកញ្ញាសរកណិកាឃុំនៅក្នុងបន្ទប់ជាមួយគ្នាកញ្ញាងល់ហេនឲ្យដឹងថាកញ្ញាសរកណិកាក៏ស្លេកស្លាំងជាងមុនដែរហើយឧស្សាហ៍ឈឺនឹងកុកខ្ចល់នៅក្នុងបន្ទប់ឃុំឃាំងដោយសារតែបន្ទប់នោះមានអ្នកជាប់ឃុំជាអករតជននិងអ្នកទោសគ្រឿងញៀនខ្លះណោមគ្នាជួបបរី កញ្ញាងាលខេនបន្តទៀតថាប្រហែលថ្ងៃនេះឆ្នាំពុនទនេគីបានរដ្ឋបတ်កញ្ញាសកនិកានិងអ្នកនាងឈឿនដារាវីខ្លាំងដោយមិនអនុញ្ញាតឲ្យចាញ់ក្រៅបន្ទប់បន្ទាប់ពីធ្វើលំហាត់ប្រានទេម្លោះហើយពួកគេទាំងពីរអ្នកឧស្សាហ៍ឈឺនិងស្លេកស្លាំងជាងមុន ហើយប្រហែលថ្ងៃនេះឬគាត់និយាយថាមានការឆ្លាក់ដូនអ្នកយាមអ្នកយាមតែជួយមកថ្មីយាមដំណោះគឺបាត់បាក់សុវត្ថិភាពគាត់មិនមែនតែរយៈពេល5ថ្ងៃនេះគឺអត់ឲ្យមានការដើរទៅណាទៅអស់អត់ឲ្យជិះក្រៅទូកទៅហាក្អើបអីក្អតទៅមកដាក់ជិះមកក្រៅគាត់ដេញចិត្តដេញឲ្យដាក់ជិះចូលក្នុងខ្លួនតែជួយគាត់មានការខោធ្វើគាត់ទទួលគាត់ស្រួលនៅពេលយើងគុំឃាំងក្នុងបន្ទប់រយៈពេល5ថ្ងៃបិទជិតហីសុងមិនអបាយញ៉ាំហ្នឹងគាត់ដាក់តាមប្រឡោះពីពីពីជីវិតដូចពី គរញ្ញាធិការនោះគឺគាត់មានសុវត្ថិភាពវិយថាបានទឹកទៅពីពេញក្រហហើយឆ្លើយតបទៅនឹងករណីនេះអ្នកនាមពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវណ្ណាលើកឡើងថាជាគោលការណ៍គឺមិនអនុញ្ញាតឲ្យអ្នកជាប់ឃុំជួបបរិយនៅក្នុងបន្ទប់ឃុំឃាំងនោះទេប៉ុន្តែលោកមិនប្រកាសថានៅមណ្ឌលកាយប្រែមក2បានអនុវត្តកម្រិតណានោះឡើយដោយលោកសន្យាថានឹងពិនិត្យមើលករណីនេះចំណែកការអនុញ្ញាតឲ្យអ្នកសួរសុកទុកអាចចូលជួបបានត្រឹមរយៈពេលខ្លីនោះ មន្ត្រីនគរបាលពន្ធនាគាររូបនេះបញ្យលថាដោយសារការបារម្ភអំពីការឆ្លងរីលដាលនៃជំងឺកូវីដ -19 ទើបខាងពន្ធនាគារកាត់បន្ថយក្រឡាញ់សួរសុកទុកអ្នកជាប់ឃុំម្ដង4អ្នកមកនៅត្រឹមម្ដងម្នាក់វិញម្លោះហើយធ្វើឲ្យចំនួនអ្នកមកសួរសុកទុកអ្នកជាប់ឃុំមានគ្នាច្រើនហើយត្រូវកាត់បន្ថយពេលវេលាខ្លះម្យ៉ាងទៀតដោយសារតែការសួរសុកទុកខ្លះចំថ្ងៃឈប់សម្រាកជាដើម អ៊ីចឹងការរដ្ឋបတ်ក្នុងការជួបហ្នឹងគឺយើងអនុវត្តតែតាមគលការបកក្រសួងដើម្បីគរការជំនឿឆ្លងពីក្រៅពួកយើងអត់អាចធ្វើប្រែបានទេហើយមកយ៉ាងវាចំពេលម្នាក់ម្នាក់ទៅជប់អ៊ីចឹងទៅយើងបែងចែកយើងរែងយន្ត្រីប្រចាំការម៉ោង0ម៉ោងអីហ្នឹងអ៊ីចឹងវាខោយហើយសម្រាប់ថ្ងៃធម្មតាវិញនោះអាហ្នឹងយើងរែងឲ្យស្មារតីឡើងវិញឲ្យបានជួបយូរជាមុនតែធ្វើមិនតែតាមគលការថាតុកស្កាត់របស់វិញតែ និ ᱡ ិររងទទួលបន្ទុកផ្នែកខ្លល្មើសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអមសម្អាតសង្កេតឃើញថាក្នុងសំណុំរឿងក្តីទាំងនេះមានតែមេធាវីទេដែលទទួលបានការសន្ទនាជាលក្ខណៈឯកជនជាមួយកូនក្តីនៅក្នុងតុលាការឯក្រុមក្រសាសច្ញាតនិងមន្ត្រីអង្គការសង្គមស៊ីវិលបានចូលទៅប្រឹក្សាផ្នែកច្បាប់ក៏មានមន្ត្រីតុលាការពន្ធនាគារខ្លល្មើនិងចាំស្ដាប់ហើយកត់ត្រាការសន្ទនាដែរ លោកយល់ថាខាងពន្ធនាគារគួរតែផ្ដាល់សិតឲ្យពួកគេអាចចែកគ្នាជាលក្ខណៈឯកជននិងមានពេលវេលាជួបគ្នាយូរជាងនេះលោកអំសំអាតបន្តថាទោះបីជាពន្ធនាគារមានកលការមិនអោយជួបបរិយប៉ុន្តែករណីជាក់ស្ដែងតាមបន្ទប់ខុំឃាំងពិតជាមានការជួបបរិយពិតប្រាកដមែនលោកជំរឿនឲ្យអគ្គនាយកដ្ឋានពន្ធនាគារគួរតែពិនិត្យករណីជួបបរិយតាមបន្ទប់ខុំឃាំងឲ្យមានភៀបល្អប្រសើរជាងនេះ ជាទូទៅទោះបីជាយើងឃើញតែនៅក្នុងច្បាប់លើកលែងរឿងមេតាវីឬក៏អ្នកដែលមានសិទ្ធិមកជាជួទៅលើជនជាប់ចោតដែលអាចជួជាសង្កាត់បានក៏ដោយក៏បន្តែវាពួរតែផ្តល់ឱកាសសម្រាប់ក្រុមគ្រួសារដែលគាត់ជួអ្នកដែលជាប់កុំនឹងឲ្យមានឱកាសក្នុងការគាត់វិយាយដោយសេរីខ្លួនសុខទុក្ខគ្នាដោយសេរីណាបន្តែជាការកត់សម្គាល់ខ្ញុំឃើញថារយៈពេលខ្លីចុងក្រោយនេះមែនมันមិនមែនថាតែក្រុមគ្រួសារទេតែប្រហែលថាមន្ត្រីអង្គការ possible មួយចំនួនហ្នឹងក៏នៅពេលដែលជួបចូលសព្វត្រកអីហ្នឹងឬក៏ព្រឹត្តការយ្បល់ព្រៃច្បាប់អីក៏មានមន្ត្រីឃើញចាំមើលឬក៏ស្ដាប់នៅចំនឹងដែរសមាជិកបានខាត់ខ្លួនកញ្ញាសកនិកាអ្នកនាងឈឿនដារាវីនិងលោកហ៊ុនវណ្ណៈក្រោយពេលពួកគេធ្វើសកម្មភាពតវ៉ាទៀមទីដល់ដោះលែងតំណែងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានិងជាប្រធានសហភាពសហជីពកម្ពុជាលោករងឈុននៅមុខតឡាកាក្រុងភ្នំពេញ ដំណាងអាយកាបានចោតយុវជនទាំងបីនាក់ពិប앗ញុញញងឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សង្គមនិងបាត់រៀបរៀងសមាជិកក្នុងការឆែកឆេរកន្លែងស្នាក់នៅប៉ុន្តែក្រមយុវជននិងអង្គការសមាគមខ្លុំមើលសិទ្ធិមនុស្សនៅកម្ពុជាច្រានចោលការចោតប្រកាន់នេះដោយអះអាងថាពរដ្ឋដែលរងការចាប់ខ្លួនគ្រាន់តែបានប្រើប្រាស់សិទ្ធិមនុស្សជាមូលដ្ឋានដែលធានាដោយច្បាប់ជាតិនិងអន្តរជាតិក្នុងការសម្ដែងឆន្ទៈតស៊ូមតិដោយអហិង្សា រំអងការជាតិនិងអន្តរជាតិទាមទារឱ្យវិនិច្ឆ័យការធ្វើទុបបកម្មនិញឱ្យទៅទូជឱ្យតុលាការដោះលែងក្រុមអ្នកតាវ៉ាទាំងនោះដែលអត់លក្ខខណ្ឌក្រុមយុវជនខ្មែរថៅរ៉ាឯដឹងថាអញ្ញាធមនៅតែបន្តធ្វើបាបពួកគេទោះបីជាអញ្ញាធមបានចាប់ឃុំខ្លួនសមាជិកពួកគេចំនួន2នាក់ហើយក៏ដោយជាងនេះទៅទៀតតុលាការបានបដផ្ទះជួលរបស់ពួកគេនៅឯខណ្ឌពូសែនជ័យមិនអាចឱ្យពួកគេយកទ្រព្យសម្បត្តិចេញបានហើយត្រូវចំណាយលុយជួលផ្ទះនៅថ្មីបន្តផែមពីនេះ ក្រុមយុវតីទាំងនោះអះអាងថានៅតែមានជនស៊ីវិលមិនស្គាល់មុខបន្តធ្វើសកម្មភាពឃ្លាំមើលពួកគេជិនិចចាលូដានាងជាទីមេត្រីសក្តិរេការតាក់ទងទៅនឹងស្ថានភាពរបស់សកម្មជនគណៈបកប្រឆាំងវិញម្ដងទូឡាការខាត់កម្ពត បក្សសវនាកាសកម្មជនបពប្រឆាំងម្នាក់គឺអ្នកស្រីប៉ែនម៉ុំក្នុងសំណុំរឿងរួមគណិតក្បត់ពាក់ព័ន្ធទៅនឹងគម្រោងមេត្តាភូមិនិវត្តរបស់លោកសំរង្ស៊ីកាលពីចុងឆ្នាំ2019នៅថ្ងៃទី25ខែសីហាម្សិលមិញអ្នកស្រីប៉ែនម៉ុំមិនដឹងថាក្នុងសវនាកាអ្នកស្រីនឹងមេធាវីបានបដិសេធបដជោតម្ដងហើយម្ដងទៀតដោយអះអាងថាគ្មានគណិត គ្មានឆន្ទៈនឹងមិនបានធ្វើសកម្មភាពវិធាំងសនាឬរួមគំនិតកបត់ជាតិម្ដងណាឡើយអ្នកស្រីបន្តថាលោកមេធាវីជួងជងីបានអះអាងប្រាប់ចៅក្រមថាអ្នកស្រីប៉ែនមុំគ្មានលទ្ធភាពធ្វើសកម្មភាពប្រឆាំងរដ្ឋាភិបាលទេដូច្នេះមេធាវីសំណូមពរឲ្យចៅក្រមទម្លាក់ចោលការចោតប្រកាន់ប្រឆាំងកូនក្ដីក្រោយពេលស្ដាប់ការឆ្លើយបំភ្លឺរួចចៅក្រមបានសម្រេចនឹងប្រកាសសាលក្រមនៅថ្ងៃទី9ខែកញ្ញាខាងមុខ អ្នកស្រីប៉ែនមុំរំពឹងថាជាក្រុមនឹងទម្លាក់ចោលប័ណ្ណចោតប្រកັນលើរូបអ្នកស្រីដើម្បីឲ្យអ្នកស្រីមានភាពកក់ក្តៅនៅក្នុងចិត្តនិងទទួលបានយុติធ្ធមមានសិទ្ធិសេរីភាពពេញលឹងមកវិញក្នុងពេលសវនាការនោះក៏មានការឆ្លមមើលពីក្រុមអង្ការសិទ្ធិមនុស្សក្នុងបន្ទប់សវនាការនឹងមានសកម្មជនគណៈប្រជាឆាំងជាង10នាក់ទៅឆ្លមមើលដំណើរការសវនាការនៅខាងមុខសាលាដំបងខេត្តកំពតអ្នកស្រីប៉ែនមុំគឺជាសមាជិកក្រុមប្រឹក្សាជាប់ឆ្នោត នៅខំគណ្ដាលស្រុកទឹកឈូនៅកោះបាលខេត្តកំពតបានចាប់ខ្លួនអ្នកស្រីកាលពីថ្ងៃទី12ខែតុលាឆ្នាំ2019បញ្ជូនទៅតុលាការដោយចោទប្រកាន់ថាអ្នកស្រីបានគៀងគ or អ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនៅក្នុងមូលដ្ឋានដើម្បីរងចាំទទួលអមដំណើរលោកសំរងស៊ីធ្វើមាតុភូមិនិវត្តន៍វិលចូលកម្ពុជាវិញនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019 ដំណឹងអាយកាបានបញ្ជាឲ្យឆ្មាំពនធនេគាដោះលែងអ្នកស្រីវិញកាលពីថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2019គឺក្រោយមួយថ្ងៃបន្ទាប់ពីបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលឲ្យដោះលែងនិងបញ្ឈប់ការចាប់ចោងសកម្មជនគណបកប្រឆាំងក្នុងសំណុំរឿងរួមគណិតក្បត់ជាតិពាក់ព័ន្ធទៅនឹងគម្រោងមេត្តាភូមិនិវត្តរបស់លោកសំរងស៊ីចាលូរនៀងជាទីមេត្រីនៅឯដំបង់ជាប់ព្រំដែនឯណោះវិញក្រុមកម្មកអរតេ អ្នកអ្នកប្រកបរបរលួដោនៅតាមបន្ទាត់ច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតខេត្តបន្ទាយមានជ័យជួបបញ្ហាខ្វះខាតជីវភាពកសាស្ត្រកាន់តែខ្លាំងខណៈអាជ្ញាធរថៃបន្តបិទទ្វារច្រកព្រំដែនអន្តរជាតិដើម្បីទប់ស្កាត់ការឆ្លងរីលដាលនៃជំងឺកូវីដ -19 ពលរដ្ឋទាំងនោះអះអាងថាចាប់តាំងពីអាជ្ញាធរកម្ពុជានិងថៃបិទទ្វារច្រកព្រំដែនប្រទេសទាំងពីរមកបណ្ដាលឲ្យពួកគាត់អត់ការងារធ្វើរកប្រាក់ចំណូលដោះស្រាយជីវភាពកសាស្ត្រមិនបាន ជាលោកមានរិទ្ធរាយការណ៍បធម្មនេះគណៈកអអរទេនៅច្រកទ្វាព្រំដែនអន្តរជាតិប៉ោយប៉ែតលោកទុំរ៉ែនថ្លែងនៅរាជាថ្ងៃទី25សីហាថាលោកអត់កាងនិយាយធ្វើប្រមាណ5ខែមកហើយដោយសារអាជ្ញាធរកម្ពុជានិងថៃបិទច្រកទ្វាព្រំដែនលោកអដឹងទៀតថាបច្ចុប្បន្នលោកបាននាំប្រពន្ធនិងកូនចំនួន4នាក់ដើររឺសអេតចាយលោកយកប្រាក់ទិញស្បៀងអាហារហូបចុកបណ្ដោះអាសន្នតែក្នុងមួយយប់ លោករស់ហេតចៃលក់បានប្រាក់ប្រមាណ20000រៀលបំណុលលោកបញ្ជាក់ថាប្រាក់20000រៀលនេះມັນគ្រប់គ្រាន់សម្រាប់ដោះស្រាយជីវភាពគ្រួសាររបស់លោកនោះទេព្រោះគ្រួសាររបស់លោកមានសមាជិកដល់ទៅ9នាក់ហើយមានកុមារអាយុក្រោម12ឆ្នាំដល់ទៅ4នាក់ទៀតផង រោគាងេះបានធ្វើណាស់រកដៅរោគាងេះឲ្យកូនក៏បានអីក៏បានហើយយុបឡើងមានអីដារចាយបានលុយ100000 200000ត្រឹមទីកកហូបហ្នឹងហើយគ្រោះអត់ជាចាយទៀតតោះហើយបើអត់មានរោគាងេះបានធ្វើសំនង់ក៏អត់មានអីក៏អត់បានធ្វើពីទួយៗញាក់ៗមកសុំតែលុយឯណាអត់មានច្រឡាត់ម៉ែវាជាច្រឡាត់រវ័យគ្មានលុយណាបងអត់មានចាស់ឡប់តែមុនរោគបានឲ្យកូនចាយកូនអីចាយគ្រប់គ្រាន់ដល់យើងដល់ពេលអ៊ីចឹងទៅ កូនណែមិនចេះរត់រត់វាទេមិនអត់លុយហីលោកមិនថែមថាមានប្រជាពលរដ្ឋរាប់រយនាក់ប្រជែងគ្នាដើររើសអេតចាយនៅក្រុងប៉ោយប៉ែតពីព្រោះទាំងគ្រួសាររបស់លោកនិងពលរដ្ឋទាំងនោះគ្មានរបបផ្សេងក្រៅពីការដើររើសអេតចាយនោះឡើយ ចំណាយអាជីវកម្មមានតូបលក់ដូរនៅផ្សាររោងក្លឿប្រទេសថៃនឹងជាប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាលោកដិនពុទ្ធីមានប្រសាសន៍ថាគ្រោះសាររបស់លោកបានបាត់បង់ប្រាក់ចំណូលចំនួន5ខែមកហើយដោយសារតែវិបត្តិជំងឺកូវីដ19លោកប្រាប់ថាចាប់តាំងពីងារធូតថៃបិទច្រកទ្វារព្រំដែនអន្តរជាតិបោយប៉ែតមកលោកលក់ម៉ូតូអស់មួយគ្រឿងនិងលក់គ្រឿងអលង្ការអស់ពីខ្លួនហើយនៅតែមិនទាន់គ្រប់ សម្រាប់ទិញស្បៀងអាហារហូបចុកនោះទេលោកមន្តតាបច្ចុប្បន្នលោកបានខ្ចីប្រាក់ពីបងប្អូនចំនួន1000ដុល្លារឲ្យដើម្បីចាយវិយោចាំថ្ងៃ ហើយសំណួរគេបើកច្រកយកទៅធ្វើបដកម្មគេដាក់កម្លាំងគ្រប់យើងកម្លាំងគេច្រើនជាងយើងតិចហើយនៅពេលយើងៀបទីឆ្នាំបាយរបស់យើងគឺថាយើងនឹងអីណាក្រុមប្រឆាំងរដ្ឋាភិបាលធ្វើវិធានសាសេដ្ឋកិច្ចអីហ្នឹងទៅគេប្រកាសដាក់ត្រែអីហ្នឹងទៅគេតាមរឿងទល់តាមមកចាប់ពួកយើងអីហ្នឹងទៅប៉ុន្តែភាពពុតទៅយើងសងដែងពតព្រមថាដោះស្រាយជីវភាពហើយសម្រាប់ឆ្នាំបាយទល់ខ្លួនឲ្យអីសោះហើយយើងនិយាយអំពីទុករបាក់របស់យើងយើងនិយាយអត់បានអាវិបាកហើយយើងនិយាយអត់បានតិចថ្ងៃនេះវាពិបាក លោកបានតរថាពុររដ្ឋដែលប្រកបរបររកស៊ីលីសាយនៅតំបន់ព្រំដែនជួបការលំបាកខ្លាំងជាងគេពីព្រោះពួកគាត់រកព្រឹកខ្វះល្ងាចនិងគ្មានទ្រព្យសម្បត្តិដើម្បីលក់យកប្រាក់ទាំងអង្គច្រកឆ្នាំនោះទេហើយពួកគាត់ភ័យច្រើនមិនមានឈ្មោះបើកប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាលនោះឡើយពុររដ្ឋទាំងនេះសំណូមពរឲ្យអាញាធិរដំណាក់ដំណងជាមួយភៀកគីថៃបើកច្រកទ្វារព្រំដែននៃប្រទេសទាំងពីរឡើងវិញឲ្យបានឆាប់រហ័ស ដែលបើពួកគាត់អាចលូដោនឹងធ្វើការរកប្រាក់ចំណូលចិញ្ចឹមជីវិតអាស៊ីស្រីមិនអាចតកតងអភិបាលរងខេតបន្ទាមានជ័យលោកងៅមិញជ្រួននិងអភិបាលក្រុងបោយប៉ែតលោកគៀតហុលដើម្បីសូមអត្ថាធិប្បាយជុំវិញបញ្ហានេះបាននៅឡើយទេនៅថ្ងៃទី25សីហាដោយទូរិស័ព្ទចូលជាច្រើនដងតែពមមីអ្នកទទួលចំណាយអនុប្រធានការិយាល័យតំណែងតំណងព្រំដែនកម្ពុជាថៃប្រចាំនៅក្របព្រំដែនអន្តរជាតិបោយប៉ែត លោកតេងសុខុនប្រាប់អសីសេរីថាអាញាធរកម្ពុជាបានព្យាយាមស្នើសុំទៅខាងភេកេតៃដើម្បីបើកច្រកទ្វារព្រំដែនអន្តរជាតិនេះឡើងវិញជាបន្តបន្តប답ដែរក៏ប៉ុន្តែត្រូវបានខាងថៃបដិសេធលោកខិតនិយាយក្រុមស្នើសុំកន្លងមកបានជជែកជាមួយខាងភេកេតៃខាងនេះច្រើនលើកច្រើនដែរម្ដងមានបរិមានអីដែរជាកលការទេមន្ត្រីសម្របសំរួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកប្រចាំខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគី គាត់សម្គាល់ថាប្រជាពលរដ្ឋនៅតំបន់ព្រំដែនកម្ពុជាថៃភៀកច្រើនប្រកបរបរលក់កម្លាំងពលកម្មឲ្យជនជាតិថៃនិងលក់ដូរនៅផ្សាររងឃ្លឿលោកបន្តថាក្រោយពេលអាជ្ញាធរថៃបិទច្រកទ្វារព្រំដែនអន្តរជាតិនេះមកពួកគាត់បានបាត់បង់ចំណូលទាំងស្រុងលោកបន្តថាអំឡុងពេលបិទច្រកទ្វារព្រំដែនអន្តរជាតិនេះមក ខាងកម្ពុជាចังหวัดព្រាបថៃពីព្រោះឡានដឹកទំនិញរបស់ថៃចូលមកក្រុងប៉ោយប៉ែតដោយសេរីចំណែកឯទំនិញរបស់ខ្មែរវិញត្រូវបានអាជ្ញាធរថៃត្រួតពិនិត្យយ៉ាងតឹងតែងហើយចូលទៅទឹកដីថៃតិចតួចប៉ុណ្ណោះអញ្ចឹងវាខុសគ្នាត្រង់ហ្នឹងថាតើត្រូវដោះស្រាយយ៉ាងម៉េចត្រូវធ្វើយ៉ាងម៉េច ខ្ញុំគិតថាប្រទេសកម្ពុជាបើសិនជាមានឆន្ទៈក្នុងការដោះស្រាយហើយមិនចេះតិបត្តិទេហើយយកអ្វីជាការចរចាដាក់លឺតក់មួយមកគឺជាការប្រសើរមួយសម្រាប់ក្នុងការដោះស្រាយនិយាយគ្នាទៅវិញទៅមកដោះដូរគ្នាទៅវិញទៅមកឬក៏ពិភាក្សាគ្នាជាចំណុចរួមមួយដើម្បីឲ្យឈានទៅរកភាពទៅរៅគ្នាបានបើមិនក៏ឡងមកយុក្ងថាឲ្យឡានអីខ្មែរចូលក្នុងមួយថ្ងៃត្រឹមទៅ50 60គ្រឿងឲ្យចូលទៅចូលទៅចូលទៅបាច់បាយដែរដែរមានប្រយោជន៍អីបាទ អញ្ញាធរថៃបានបិទច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតចាប់តាំងពីថ្ងៃទី23មីនាមកដើម្បីទប់ស្កាត់កម្មៅឆ្លងជំងឺកូវីដ -19 ហើយរហូតមកដល់ថ្ងៃទី25សីហានៅមិនទាន់បើកឡើងវិញនៅឡើយទេ។កាលពីថ្ងៃទី1មិថុនាអញ្ញាធរខេត្តបន្ទាយមានជ័យបានដាក់ពង្រាយកងកម្លាំងរាប់រយនាក់ទប់ស្កាត់ក្រមព្រហ្មទណ្ឌមិនឲ្យតវ៉ានៅមុខច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតដើម្បីទាមទារឲ្យអញ្ញាធរកម្ពុជានិងថៃ បើកច្រកទ្វារព្រំដែនប្រទេសទាំងពីរនេះឡើងវិញដោយសារតែពួកគាត់បានបងប្រកចំណូលបណ្ដាលមកពីការបិទច្រកទ្វារព្រំដែននេះខ្ញុំបាទមានរទ្ធអាស៊ីស្រីរីឯកាពីរដ្ឋនី Washington ចាឡុននីងជាទីមេត្រីសក្តីរេការតេតតងទៅនឹងការប្រយុទ្ធបំពីបញ្ហាគ្រឿងញៀនវិញម្ដងមន្ត្រីអង្គការសង្គមស៊ីវិលបារម្ភពីបញ្ហាការជួញដូរនិងការប្រើប្រាស់គ្រឿងញៀន ជាពិសេសគឺក្នុងចំណោមយុវជនដែលបច្ចុប្បនកំពុងរីករាយដាល់គ្រប់ច្រកលហកទៅដល់សហគមន៍ជនបទក្តីបរំនេះអ្នកគ្រាដែលសមត្ថកិច្ចពាក់ព័ន្ធចាប់ជនសង្ស័យជ وئ នដូនិងអ្នកប្រើប្រាស់គ្រឿងញៀនច្រើនករណីជារឿងរាល់ថ្ងៃតើសមត្ថកិច្ចត្រូវចាត់វិធានការអ្វីបន្ថែមទៀតដើម្បីបង្ក្រាបប័ណ្ណល្មើសគ្រឿងញៀននេះចាប់ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីរៀបការព័ត៌មាននេះ អង្គការសង្គមស៊ីវិលស្នើឲ្យអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបង្កើនវិធានការតឹងតែងបន្ថែមទៀតក្នុងការបង្ក្រាបបទល្មើសគ្រឿងញៀននៅតាមខេត្តក្រុងជាពិសេសគឺនៅតាមตำบลមូលដ្ឋានប្រំទាំងពង្រឹងកិច្ចសហប្រតិបត្តិការជាមួយនឹងប្រទេសជិតខាងដើម្បីទប់ស្កាត់និងកាត់បន្ថយការជួញដូរគ្រឿងញៀនឆ្លងដែន យ៉ាងទៅយុក្រងទទួលបន្ទុកសិទ្ធិមនុស្សនៃអង្ការរីកាដូលោកអំសំអាតមានប្រសាសន៍ប្រាប់អសិស្រ័យថាយុទ្ធនាការបង្ក្រាបបដល្មើសគ្រឿងញៀនបច្ចុប្បន្ននេះគឺមិនសូវមានប្រតិភិបទេ លោកឋាន13បោះស <được kindergarten> ំអាតតាមកាត់បន្ថយការជួយដូរគ្រឿងញៀនអាជ្ញាធរត្រូវពង្រឹងការអនុវត្តច្បាប់និងត្រូវសហការជាមួយនឹងប្រតិភិបខាងដើម្បីស្វែងរកមជ្ឈបាយទប់ស្កាត់ការនាំចូលគ្រឿងញៀនតាមច្រកបំដែនព្រមទាំងស្វែងរកចាប់ខ្លួនមេខ្លោងនៅពីក្រោយការរកស៊ីគ្រឿងញៀនធំធំឲ្យបានច្រើនបន្ថែមទៀតអញ្ចឹងយើងឃើញថាដើម្បីធ្វើការទប់ស្កាត់ហ្នឹងតើយើងទីមួយពង្រឹងអាលង្ការ អនុវត្តនឹងការទព្វស្កាត់នៅក្នុងប្រទេសទី២សហការជាមួយនឹងមត្តាប្រទេសចិត្តខាំងក៏ដូចជាក្នុងនំបានត្រូវបានធ្វើការទព្វស្កាត់វិចារជោគ្រឹះមាននេះឲ្យបានមានប្រសិទ្ធភាពបន្តទៀតដើម្បីកាត់បន្ថយឬក៏លុបបំបាត់នៃការជួញដូរឬក៏ធ្វើឲ្យមានអ្នករកគ្រោះសាស្ត្រអត្តពលគ្រឹះមាននេះបន្តទៅទៀតនៅបាទ ជាវិស័យមិនអាចតកតងអក្យលិកាតេកាអាញាធោជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកមាសវីរិទ្ធបានទេដែលសាស្ត្រទូរសាពរចរដងកាពីតការីទី25ខែសីហាពុំមានអ្នកទទួល ក៏ប៉ុន្តែបើតាមប្រវ័យការរបស់អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានដូចថាសមត្ថកិច្ចតែងតែចាប់បានជនសងសៃជួញដូរនិងប្រើប្រាស់គ្រឿងញៀនជារៀងរាល់ថ្ងៃឧទាហរណ៍ដូចជានៅថ្ងៃទី25ខែសីហាឆ្នាំ2020នេះកំពុងសមត្ថកិច្ចបានមកក្រាបចំនួន26ករណី ជាក្នុងនោះគឺករណីប្រើប្រាស់7ករណីនិងការជួយដូរគ្រញៀនមាន19ករណីដោយបានខាត់ខ្លួនជនសង្ស័យ51នាក់ របាយការណ៍សង្ខេបស្តីពីផលិតផលការងារត្រួតពិនិត្យគ្រឿងញៀនឆមទី1ក៏បានបញ្ជាក់ថាសភាពការគ្រឿងញៀនទាំងនៅក្នុងក្របខណ្ឌអន្តរជាតិនិងនៅក្នុងតំបន់គឺនៅតែមានកម្ដានគួរស្នៃដំរូវការគ្រឿងញៀនសំយោគនៅក្នុងទីផ្សារក្នុងនោះរួមមានគ្រឿងញៀនប្រភេទ metamfetamine និងក្រាមឫសដែលមានការកើនឡើងខ្លាំងចែកខណៈដែលគ្រឿងញៀនប្រភេទ heroin មានការថយចុះគួរឲ្យកត់សម្គាល់ ជ <_an> ាប្រពន្ធនិងបញ្ញាជួយដូនក្រញៀននេះแนะនាំពាក្យធនកានគរបាលក្រុងព្រំពេញលោកសានសុកសីហាមានប្រសាសន៍ប្រាប់អ ਸੀ សរីថាការជួយដូននិងប្រាប្រាស់ក្រញៀននៅទីក្រុងព្រំពេញបានថយចុះ ដល់សមាជិកបានជាប់បង្រ្កាបនៅក្លឹបកម្សាន្តធំធំមួយចំនួនលោកមានប្រសាសន៍បន្តថាទាំងថ្នាក់ដឹកនាំនៃក្រសួងមហាផ្ទៃនិងស្ថាប័នកណខោបាល់ជាតិតែងតែយកចិត្តទុកដាក់ចេញបញ្ជាឲ្យសមាជិកជំនាញចោះបង្រ្កាបជាប្រចាំនិងធ្វើការអប់រំផ្សព្វផ្សាយដល់អ្នកប្រព្រឹត្តព្រឹត្តិការណ៍ទៅទៅភូមិសាស្ត្ររៀងនេះទៅវិញគឺមានការគម្រានការធ្វើចោះព្រោះគឺយើងបានដឹកនាំបង្រ្កាបកណិលធំធំជាច្រើនដោយគណៈក្លឹប រដ្ឋបាលនៃខេត្តមនថ្ងៃថ្ងៃនៅខេត្តមួយចំនួនទៀតដែលស្ងការបានចាប់បានដាក់ត្រោតត្រាស់និងអ្នកជួយដូចជាឆ្នាំនេះជាមួយនឹងការជំនាញប្រចាំដែរហើយក្រៅពីនឹងសម្បត្តិកិច្ចនៃរដ្ឋយាននេះក៏ដូចជាខំបានធ្វើការមកក្រៅជាប្រចាំដែរចានៅក្នុងឆ្នាំ2020នេះអាជ្ញាធរបានដាក់ចេញវិធានការសំខាន់សំខាន់ដើម្បីប្រយុទ្ធប្រឆាំងគ្រឿងញៀនដូចជាជំរុញសកម្មភាពស្រាវជ្រាវស៊ើបអង្កេតនិងបង្ការទប់ស្កាត់ បានក្រាបការនាំចូលនូវជួញដូរលើកកំពស់សកម្មភាពកិច្ចសាប្របត្តិការតុបស្កាត់ជាពិសេសគឺបន្តខិតខំតុបស្កាត់ការនាំចូលពីក្រៅប្រទេសដើម្បីស្រាវជ្រើសរកបណ្ដាញអក្រកតជនដែលជួញដូរគ្រឿងញៀនធំធំជាដើម ជាទូបីជាសមត្ថកិច្ចខិតខំប្រឹងប្រែងបង្ក្រាបការជួយដោះគ្រឿងញៀននេះក៏ដោយក៏លោកអំសម្អាតនៅតែសំដែងក្រៃបរំចំពោះការបាត់បង់ធនធានមនុស្សដែលសារតែយុវវ័យជាឆ្នើមបានເສាបគ្រឿងញៀនហើយបញ្ហានេះហើយបង្កផលវិបាកជាឆ្នើមមិនត្រឹមតែដល់សុខភាពអ្នកប្រើប្រាស់ប៉ុណ្ណោះទេគឺបន្ថែមបំទុកធនធានធ្ងន់ដល់ក្រមកុសលស្ថាននិងសង្គមជាតិថែមទៀតផង បញ្ហាគ្រឹងញៀនគឺជារឿងមួយដែលនៅតែមានការព្រួយបារម្ភនៅឡើយទេនៅក្នុងប្រទេសកម្ពុជាយើងហើយយើងឃើញอาการទុច្ចរិតនិងច្រាចរគ្រឹងញៀននេះវានៅតែជាបញ្ហាហើយវាអាចនឹងប៉ះពាល់យ៉ាងធ្ងន់ធ្ងរសម្រាប់ធនធានមនុស្សនៅក្នុងប្រទេសកម្ពុជាយើងជាពិសេសគឺយើងឃើញថាសត្វវ័យយុវជននិងយុវវ័យហ្នឹងគឺមានការ ប្រាជ្ញដោយឥទ្ធិពលគ្រឿងញៀននឹងច្រើនដែរហើយស្រាចរនៅក្នុងប្រទេសយើងក៏ច្រើនដែររបាយការណ៍របស់អាណាធិបតេយ្យប្រជិទ្ធប្រចាំគ្រឿងញៀនបានដឹងថាចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី25ខែសីហាឆ្នាំ2020នេះ កំពុងស្ម័តតកិច្ចបានបង្ក្រាបក াত នៃគ្រឿងញៀនចំនួន77,000ករណីចាក្នុងនោះគឺខាត់មនុស្សចំនួន71,400នាក់ដែលមានស្រ្តីចំនួន859នាក់ ជាចំណាយកាតពីអំឡុងឆ្នាំ2019គឺចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី31ខែធ្នូអាញាធរបង្ក្រាបបានចិត្ត1000ករណីហើយខាត់ខ្លួនជនសង្ស័យបានជាង20000អ្នកប្រមទាំងរឹបអុសគ្រឿងញៀនបានជាង700គីឡូក្រាមគឺកាត់ឡើងប្រមាណ30%បើធៀបទៅអំឡុងពេលដូចគ្នាកាលពីឆ្នាំ2018ចាននាងខ្ញុំហើយសុធិនីអ៊ាស៊ីស្រីពិតវត្តធិនី Washington ជាលំនឹងគ្នានាប្រិមម្នាក់ស្ដាប់ជាទីមេត្រីសឹកដីរាជការតកតងទៅនឹងវិស័យអប់រំវិញម្ដងក្រសួងអប់រំយុវជននិងកីឡាបានសម្្រាច់រើសរើសយកវិទ្យាល័យបាក់ទូកជាសាឡារដ្ឋជាជំរឹះដំបងកែសម្រាប់បើកឲ្យដំណើរការសិក្សាលងវិញក្រោយពីសាឡារៀននៅទូទាំងប្រទេសបានបិទទ្វារបន្ទាប់ពីការផ្ទុះរិជ្ជរាលនៃជំងឺកូវីដ19ការសម្្រាច់នេះ ធ្វើឡើងនៅក្នុងកិច្ចប្រជុំមួយស្ដីពីលទ្ធផលនៅក្នុងការបើកសាលារៀនជាសាធារណៈឡើងវិញសម្រាប់ថ្នាក់ទី9ដល់ថ្នាក់ទី12កាលពីថ្ងៃទី25ខែសីហាម្សិលមិញរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាលោកណាត់ប៊ុនរឿនបានបញ្ជាក់ថាមូលហេតុដែលសម្រេចជ្រើសរើសយកវិទ្យាល័យបាក់ទូកបើកឲ្យដំណើរការឡើងវិញដំងគេរនេះដោយសារតែសិស្សថ្នាក់ទី12នៅវិទ្យាល័យនេះមានចំនួនសះចរានច្រើនជាងគេ នៃចំនួនសិស្សនៅទូទាំងប្រទេសលោកនិយាយថាសាសានុសិស្សអាចបន្តការសិក្សានៅក្នុងថ្នាក់រៀនឲ្យផ្ទាល់ឬការសិក្សាពីចម្ងាយតាមរយៈបណ្ដាញអ៊ីនធឺណិតហើយចំនួនសិស្សមានចន្លោះពី15ទៅ20នាក់ចាប់តាំងពីជំងឺ Covid-19 បានផ្ទុះឡើងកាលពីចុងឆ្នាំ2019មកក្រសួងអប់រំយុវជននិងកីឡាបានប្រកាសបတ်គាសាលារៀនទាំងរដ្ឋនិងឯកជននៅទូទាំងប្រទេស បន្ទាយក្រសួងអនុញ្ញាតឲ្យសិក្សាតាមប្រព័ន្ធអ៊ីនធឺណិតក្រសួងសុខាភិបាលកម្ពុជាបានប្រកាសថា4ថ្ងៃជាប់គ្នានេះនៅកម្ពុជាមិនទាន់រកឃើញមានវិជ្ជមានជំងឺ Covid-19 កើតមានឡើងថ្មីនោះទេគិតត្រឹមថ្ងៃទី25ខែសីហាម្សិលមិញអ្នកមានជំងឺ Covid-19 សរុបនៅទូទាំងប្រទេសមានចំនួន273នាក់ក្នុងនោះស្ត្រី54នាក់និងបុរស219នាក់ ចំណែកអ្នកជាសាស្ត្របៅសរុបនៅទូទាំងប្រទេសមានចំនួន263នាក់ចលនរនាងជាទីមេត្រីសកកម្មជួនបរិធានចង់ឃើញរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ៊ានចាញ់មុខបដិងមហាយជ្ជិនក្នុងប្រទេសឡាវ team tia samnong pi phol khoj khat dae bangkor oy mean vibat tuk bandal mok pi ka sang song tumnob viri akisani dae sombaem nei ksae tuk khang ler nei ptei ang tonle mekong kae leuk laung nih kaet min laung kraoy kaich prachum kampul mekong chmuoy chan kal pi dam sapada nih ban bat banchop teu dae khmien tomna srai cheak leak pi panha vibat tuk kan tae thngun thngor nei tam prateh ksae tuk khang kraom nei tonle mekong ជាលោកមានរដ្ឋសូមជូនសេចក្តីរីការនេះពិសดาដោយហៅការសាងសង់ទំនប់រីអគីស្នីនៅលើផ្ទៃអាងតឡេមេគង្គថាជាអំពើខិតកម្មលើប្រព័ន្ធអេកូឡូស៊ីនិងធនធានធម្មជាតិនោះសកម្មជនបរតាននឹងជាស្ថាបនិកអង្គការមេដាធម្មជាតិលោកអ але ខាន់ដ្រូហ្គាន់សាលេសដេវីដ son រិះគន់លោកនយោរ am ត្រៃហ៊ុនសានដែលមិនហ៊ានលើកយកពីបញ្ហាវិបត្ត តកគុនតកនៅបង់តលេសាប់នឹងទន្លេមេគង្គទៅនិយាយត្រង់តតលជាមួយមេដឹកនាំចិននៅក្នុងអំឡុងពេលនៃកិច្ចប្រជុំកំពូលមេគង្គឡានឆាងលើកទី3